ពុះតាសេរ៉ុមកានីសុសអាបត្រមជីបតិអសាអាដេចរបស់គ្រុបឡាទេសាកានីអ្នកស្រុកចំការលើខ្ទីរបស់ម៉ូតូហុងដាត្រីម2023មកគ្រឿងពីក្រុមគម្របដបស្ដោះគោអាដេប្រូទៀតហើយគឺបងស្រីសៀនចន្ទថលខ្ញុំឈ្មោះសៀនចន្ទថារស់នៅភូមិវាឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមនាងខ្ញុំត្រូវម៉ូតូហុងដាត្រីម2ទឹកដោះគោអាដេប្រូមានអារម្មណ៍ថាអស់ហើយរំភើប ឯអ្នកលួចទទួលបានលុយ2លានរៀលគឺបងប្រុសលឹមមិនទៅខ្ញុំមានសំណងបន្តទៀតទៀតណាដែលលេខ1គុណភាព ISO 22000